នៅថ្ងៃនេះពីកម្ពុជាក៏ដូចជាក្រុមការងាររបស់ស្រាវីអេហ្គេនសម្រាប់បានរៀបចំនៅក្នុងខេកនិងបទចម្រៀង Happy Birthday ជូនវត្តមានរបស់កញ្ញាសុកពិសីអញ្ចឹងបងប្អូនទាំងអស់គ្នាពេលដែលខ្ញុំបានរាប់គ្រប់បីហើយត្រៀមបកស្រាយបទ Happy Birthday ក៏ទៅចុងក្រោយទាំងអស់គ្នាណាឥឡូវដឹកលើកទានហើយរាប់3ផ្សងសំនាងផ្សងនៅអ្វីដែលយើងចង់បាននៅថ្ងៃ Happy Birthday ណាបួងសួងមកយើងបួងសួងសុំអ្វីដែលយើងចង់បាននៅថ្ងៃ Birthday យើងខ្ចោលបន្តិចអញ្ចឹងមិនពិបាកដល់ទុបអូខេខ្ញុំសុំសងសងឲ្យបងប្អូនលឺណាបាទសងឯងខ្ញុំសុំសងឲ្យខ្ញុំនិងបងប្អូនមានសុខភាពល្អហើយបងប្អូនស្រឡាញ់ខ្ញុំហើយជួបខ្ញុំគ្រប់គ្រប់ជាអូ Happy Birthday to you Gainsburg ផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក